លោកវ៉ាងដុងហ៊ីយ៉ាកជាអ្នកនិពន្ធនិងអ្នកដឹកនាំរឿង Squid Game រឿង Squid Game បានទទួលប្រជាប្រិយភាពនិងល្បីល្បាញខ្លាំងក្រោយពីការចេញផ្សាយក្នុងអំឡុងឆ្នាំ2021បន្ទាប់ពីទទួលបានភាពជោគជ័យខ្លាំងកាលពីរដូវកាលទី1តាមការសន្យារឿង Squid Game រដូវកាលទី2ក៏បានត្រឡប់មកសាជាថ្មីជាមួយនឹងសាច់រឿងដែលរន្ធត់ជាងមុននិងជក់ចិត្តជាងមុនហើយភាពយន្ត Squid Game រដូវកាលទី2នេះបានបំបីកំណត់ត្រា Netflix ដែលមានអ្នកចុចចូលទស្សនា68លានដងក្នុងមួយសប្តាហ៍ដំបូងមិនត្រឹមតែប៉ុណ្ណោះរឿងនេះបានបំបីឯកតកម្មនៃការបញ្ចេញរឿងរបស់ខ្លួនដែលបានចាក់បញ្ចាំងកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2024នៅលើកម្មវិធី Netflix ដែលទទួលបានអ្នកមើលច្រើនជាងគេបំផុតនៅក្នុង92ប្រទេសរដូវកាលទី3ដែលជាភាពបញ្ចប់នឹងចាប់ផ្ដើមចាក់បញ្ចាំងក្នុងពេលឆាប់ៗនេះគ្រប់គ្នាប្រកាសជាបានដឹងនិងបានមើលភាពយន្តកូរ៉េរឿង Squid Game ដ៏ល្បីល្បាញនេះតាំងពីវគ្គទី1រហូតដល់វគ្គទី2តែឥឡូវនេះយើងនឹងនាំអ្នកទាំងអស់គ្នាមកស្គាល់ពីប្រវត្តិអ្នកដឹកនាំភាពយន្តមួយរូបនេះគឺលោកវ៉ាងដុងហ៊ីយ៉ាកលោកវ៉ាងដុងហ៊ីយ៉ាកកើតនៅថ្ងៃទី26ខែមេសាឆ្នាំ1971ហើយលោកជាអ្នកដឹកនាំរឿងជាផលិតករនិងជាអ្នកនិពន្ធរឿងជនជាតិកូរ៉េខាងត្បូងដែលបច្ចុប្បន្ននេះគាត់មានអាយុ50ឆ្នាំគាត់ត្រូវបានគេស្គាល់ច្បាស់បំផុតតាមរយៈការបង្កើតខ្សែភាពយន្តរឿងដែលចាក់បញ្ចាំងក្នុង Netflix នោះគឺរឿង Squid Game ដែលវគ្គ1បានចាក់បញ្ចាំងក្នុងឆ្នាំ2021និងវគ្គ2ចាក់បញ្ចាំងចុងឆ្នាំ2024និងខ្សែភាពយន្តរឿងអ ுக ្រិតកម្ម Silent បានចាក់បញ្ចាំងក្នុងឆ្នាំ2011លោកវ៉ាងដុងហ៊ីយ៉ាកបានធំលូតលាស់ឡើងនៅក្នុងរាជធានីនិងបានបន្តការសិក្សានៅឯសាកលវិទ្យាល័យជាតិសេអ៊ូលនៅកំឡុងពេលសិក្សានៅឯសាកលវិទ្យាល័យលោកវ៉ាងដុងហ៊ីយ៉ាកតែងតែចំណាយពេលផ្ដោតទៅលើជំនាញថតភាពយន្តរបស់គាត់ដើម្បីបង្វឹកសមត្ថភាពរបស់គាត់ឲ្យកាន់តែខ្លាំងខាងផ្នែកដឹកនាំរឿងនេះលោកវ៉ាងដុងហ៊ីយ៉ាកទទួលបានបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកសារព័ត៌មាននៅប្រទេសកូរ៉េមុនពេលដែលលោកបានចាប់ផ្ដើមផលិតភាពយន្តខ្លីៗសម្រាប់ខ្លួនឯងនិងបានសម្រេចចិត្តទៅសិក្សាបន្តផ្នែកផលិតភាពយន្តនៅឯសាកលវិទ្យាល័យ Southern California នៅទីនោះលោកបានផលិតរឿងចំនួន2រឿងគឺរឿង Heaven និងរឿង Hell and Desperation ក្នុងឆ្នាំ2000ខ្សែភាពយន្តដែលគាត់បានសរសេរក្នុងលិខិតបបត្តិបញ្ចប់ការសិក្សាគឺមានឈ្មោះ Miracle Mike ក្នុងឆ្នាំ2004ដែលជារឿងខ្លីមួយសម្ដែងដោយលោក Kal Yon ជាអ្នកបើកបរតាក់ស៊ីខុសច្បាប់ជនជាតិអាមេរិកកាំងស៊ីឈ្នួលអ្នកស្ត្រីវ័យក្មេងជនជាតិកូរ៉េសម្ដែងដោយ Hannah Kim ស្វែងរកបងប្រុសរបស់នាងដែលត្រូវបានជនជាតិអាមេរិកយកទៅចិញ្ចឹមកាលពី20ឆ្នាំមុន Miracle Mike បានចាក់បញ្ចាំងនៅមហោស្រពភាពយន្តអន្តរជាតិជាង40ហើយបានឈ្នះពានរង្វាន់ច្រើនរួមទាំងពានរង្វាន់ DGA Student Film Award និង Student Emmy Awardក្នុងឆ្នាំ2009ក៏បានលេចចេញនូវគំនិតក្នុងការបង្កើត Squid Game ហើយលោកក៏បានយក script ដែលលោកបានសរសេរទៅលក់ឲ្យក្រុមហ៊ុនផលិតកម្មធំៗប៉ុន្តែត្រូវបានគេបដិសេធព្រោះថាលោកមានគំនិតឆ្កួតបង្កើតសាច់រឿងចម្លែកនិងពិបាកយល់ក្នុងទសវត្សរ៍ឆ្នាំ2010ក្រុមហ៊ុន Netflix ក៏បានលេចមុខឡើងនិងមានវត្តមាននៅក្នុងប្រទេសកូរ៉េផងដែររហូតមកដល់ឆ្នាំ2018ឱកាសរបស់លោកវ៉ាងក៏បានមកដល់លោក Ted Sarandos ដែលជា CEO នៃក្រុមហ៊ុន Netflix បានសហការជាមួយលោកនិងបានចាក់បញ្ចាំងរឿងរបស់លោកលើ Netflixដោយសារតែភាពជោគជ័យរបស់ Squid Game ក្រុមហ៊ុន Netflix បាននាំយកខ្សែភាពយន្តមុនៗរបស់ Wang Silent, Miss Granny និង The Fortress ទៅកាន់សេវាកម្មនៅសហរដ្ឋអាមេរិកនិងប្រទេសផ្សេងៗទៀតលោក Wang បានឈ្នះពានរង្វាន់ Emmy Award ចំពោះការដឹកនាំឆ្នាំសម្រាប់រឿងភាគក្នុងឆ្នាំ2022និងសម្រាប់ការដឹកនាំរឿង Squid Game with Red Light Green Light ដែលបានធ្វើឲ្យគាត់ក្លាយជាជនជាតិកូរ៉េខាងត្បូងដំបូងគេដែលឈ្នះ Emmy Award ផងដែរលោក Wang បានទទួលគ្រឿងឥស្សរិយយសវប្បធម៌គឹមគួនពីប្រធានាធិបតីយុនស៊ុកយ៉ូដែលជាគ្រឿងតុបតែងខ្ពស់បំផុតដែលត្រូវបានគេប្រគល់ជូនអ្នកដែលបានរួមចំណែកដល់វប្បធម៌និងសិល្បៈទីផង។